bắt đầu đang lấy bàn mà nó tiền bong được hàng sạc cải bàn chụp cho một cô bà và cột trên các bạn này nhau con còn lon mó cứ mình đại ban thọt sai chun bong bồnตัวสนานthế mà này từ ngày này cứ chỉ ngày đồng bông được tìm môi á này để ban mà đọp tiền bao quát á đây chơi thật khuyên mình đây ban đăng thang con nâng miền cô ba xa xa trắng không con là ở đây ban đăng không con ở đây cứ to là quát kho prap đó này tam khó lắm này quát kho lấy trong dân tới hay quát kho prap hoặc chặt quát miền cô ba trắng em buồn lấy cái bàn mà đọp tia bao quát đó đọp tia quát khơi này mình score tia quát phấn còn tay số cái số ai nó thì pram chẳng tới này thì mà đó khơi cô nơi một tia priết này ngày nay màu nó cứ chom pe lại quát vô tí nó quát từ phơi cá này quát phơi cá này chẳng tới riệp chành máu ban khó pram quát đấy này thà một tia bao quát chẳng thì quát có màu pi cái lạnh phơi cá bao quát màu rung khan quát đó là ngày này hay là chọn khơi cô ba bao quát chẳng này trong xài trong thọt ở bông bồn dương tosana này chẳng rung khan còn phải chỉ mà pay 30 tí ấy này xả đâu bọn này đòi cho rịp khi này chẳng mưa tới tuần nôn mà bọn này nghe tiệp này miền lùm đáp á bọn này khang trong cái ní con quạt cho là thông những kỳ này thông những kỳ tỏ máu riêng tàu trường tịch thấy hai riêu khi này bắt đầu bọn này kháng trong cái nó tôi trên kia nó kháng trong kia nó vì nó không ai trên kia chẳng này vì biết rằng tôi trên kia này rằng về riêu có chết cho cô ta lùm đáp bao đó mình men chia cho anh nhà nhai bên tật bên đấy này có cho miền biết miền lùm đáp lùm đòi bao qua tam thành nó crom chẳng này tam sạ chứ bờ thằng non ta sạ với kinh gì tam sạ này sạ tôi nơi trong cái này sạ thom trên kia nơi po trên kia chứ không này ní cái đôi kia này cho tam lẹ cái nạ than nó crom chơi nè này chơi pan rip cô men nó này những bạn cái thằng này chồng cô men cái này lần làm mấy đôi kia mà cho tam lùm nạp lùm đói cái này thom như kia thom như kia tọt máu lùm đập tọt này hay chơi tọt màu tiền riêu màu cái này mẹ nó thông lia tôi lia thông pin tật pin đây này cho ta lùm đập lùm lòi mà con này nghe không cái chết cho cô ta lùm đập lùm lòi mày tròn chẳng em mình nè mấy bạn bọn nực khơi như tròn cô vậy ôi chứ tròn lòng nếu rọ mưa đây vậy à tròn chân ro ngay mẹ tròn chân ro ngày ê nhóm cha bà ro mà chúng tôi nâng ta cả làng khác nhóm tới khơi tròn cô pin tật pin đây đang tôi nâng thốn ấy có trẻ tại cho ở bán tròn lại năng xì xong lơ tì clear đấy không chẳng à tì clear nhưng là những cho mình đâu ta tì kia bàn chợ đây chợ ấy việc sát chẳng ồ sai nữa tì clear tì cái làng tì chẳng clear mình thốn nhưng cho mình chẳng có việc gần này chẳng à tôi cả làng khác miền tì clear thốn đấy vẫn còn tròn pin tật pin đây đấy nè rừng ở đông bò tại tôi mau chú bong môi nè tâm chú mà cái lanh đấy rừng ở đông bò cha cô đi luôn xài lườm cha thế nè thông cho một cái dân tay riêng tôi với cho cái kia mà tới về sát mà riêu kia mà này mà mưa cái chân sát này sát này ngày sát men ta hay bà dương cho lộ cho làm pin tức pin đấy ó chọc mưa ắt bà này mưa tôm đang sát đó đòi cho chắc mưa đấy đang sát mà này cái riêu kia mà phân nó đâu nấc nữa này con đã snow này bắt đòi phun rồi con này đã bắt đòi nó hay cho ta lùm đòi vì buồn của môi các ba mưa tới trip tra mà mưa tới việc sát mà còn tẹp này mà này thấy nào này
ទើបតែជួបលើកទី1បងប្អូនចេះអ្នកដែលចេះចងគោតាមលំដាប់លំដោយហ្នឹងខ្ញុំអត់ដែលជួបអញ្ចឹងណាទើបជួបគាត់មួយហ្នឹងហើយបានអីកោស៊ីនៅបងព្រឹកឡើង នៅទៅមកធ្វើការចេញកន្លែងធ្វើការមកមិញ អញ្ចឹង បាទ ហើយស្មានណាបានឲ្យស្មៅឲ្យចំណៃស៊ី តលងាយគ្មានទេឥឡូវរកស្មៅបានទេ អញ្ចឹងទៀត បាទច្បាងសុត ស៊ីបានអីខ្លះរាល់ថ្ងៃហ្នឹង ច្បាងក៏តួបានម្នាក់2បយទៅ អូ មួយខែហ្នឹងវាអត់មានភ្លៀងដល់អញ្ចឹងវាអត់មានស្មៅដុះ អញ្ចឹង អញ្ចឹងងាប់អស់ស្មៅ អត់មានដាំមានអីទេចឹង មានតដាំតំព្រោះក្រូចហ្នឹងដើម្បីឲ្យយកឲ្យគោអញ្ចឹង ព្រោះស្មៅព្រោះស្រូវ ស្រូវ បាទវាមិនដែលរាល់ឆ្នាំវាអត់ដែលអញ្ចឹង អញ្ចឹង រាល់ឆ្នាំយើងតែចូលឆ្នាំយើងមានចាប់ដើមភ្លៀងតែដើមភ្លៀងវាមានស្មៅមានដុះហើយ បាទ ទៅឆ្នាំហ្នឹងផ្លែកអត់មានស្មៅដុះដល់ឆ្នាំហ្នឹងផ្លែកអត់មានស្មៅដុះអញ្ចឹងធ្វើឲ្យគោមើល ពិបាក បាទបាក់រកស្មៅគោ បាទរកស្មៅ គប់គោខ្ញុំធ្លាប់មិនដែលស្គមទេដល់ពេលមកឆ្នាំហ្នឹងគឺស្គម បាទហើយគោ នឹងហៅតែស្គមប៉ុណ្ណឹងគាត់ថាគេមកគេថាគោខ្ញុំធាត់មិនធាត់វាស្គមវាអត់មានអីឲ្យ បាទក្រស្មៅប៉ុណ្ណឹងឯងគោនៅសាច់ឈាមស្អាតទៀត នេះសងយើងថែខ្លួនដែរសំខាន់ទឹកយើងលាងទឹកមួយថ្ងៃ3ដងទៅ បាទ រៀបលាងទឹកហ្នឹង អូនេះលេងទឹកហ៎ បាទ លេងទឹកពេលថ្ងៃ លាងទឹកបាទ បាទ បាទអត់យ៉ាងទៅមើល អញ្ចឹងរត់ទិញចូលថែម គាត់ថាមើលទៅសពភ្នែកចេះ ហើយចោះដែលមានហើយនឹងលក់វិញអត់ វាត្រូវមួយណាត្រូវលក់មួយណាមិនត្រូវលក់អត់ត្រូវលក់អញ្ចឹង អញ្ចឹងខាងណាដែលត្រូវលក់ខាងណាដែលមិនត្រូវលក់ តែពីបន្ទាប់ពីមុខមកហ្នឹងពីនោះលក់ បន្ទាប់ពីមុខមក ហើយលក់មេរងថ្ងៃ នេះអាទី3នេះ ទី3អាទី2ហ្នឹងគាត់ថាត្រូវលក់ អូលក់អាទី3ទី2ហើយចោះខាងនេះ អាហ្នឹងវាតម្លៃវាខ្ពស់មកហើយ អញ្ចឹងអត់តន់លក់អីចឹង តន់លក់វានៅតូច អូ តលក់មេកើតបើពីនោះលក់មេកើតហើយ អញ្ចឹង បាទ ចោះអាមុខគេនោះ មុខនោះអត់លក់ទេ អត់តន់លក់ទេណា បងប្អូនមកសួរសឹងថ្ងៃ2ដងទៅចង់បាន បាទ មកឆ្ងាយមកឆ្ងាយចង់បានទួ អញ្ចឹង ព្រោះនៅស្រុកយើងហ្នឹងវាអស់គូសម្រស់និយាយចឹង អញ្ចឹង គូវាមិនធំទេតែគូយើងមានសម្រស់ដល់យើងវាអញ្ចឹងវាកាលណាយើងលក់ទៅ ដាក់ជើង វាដាច់ស្រុកយើងវាលែងមានគូសម្រស់ដាក់បងប្អូនគាត់ត្រូវការគូសម្រស់វាអត់មានអញ្ចឹង អូ វាមានអីអស្ចារ្យគាត់ថាយើងឥឡូវគូវាកសត់វាលែងមានគូសម្រស់អញ្ចឹង បាទ យើងលក់ទៅវាអត់មានគូដាក់គេ ហើយរាល់ថ្ងៃហ្នឹងបងយកទៅកាត់នៅតាមភូមិឬក៏ ភូមិ មានលំអដឹកហ្នឹង បាទ អូប្រកាសតាមភូមិដែរចឹង ភូមិហ្នឹងខាងស្រុកខាងនៅខាងដល់ស្វែងតោមកទីដល់ផ្សារស្វែងតោមកគេមិនចង់ឲ្យលក់ពួកគេខ្លាចគ្មានគូដាក់អញ្ចឹងមិនមែនថាខ្លាចទេណា អញ្ចឹង គេទៅឆ្ងាយតែកាលណាទៅឆ្ងាយគេទៅឆ្ងាយគាត់សហួយវាស្មើខ្ញុំដាក់គេបាត់ហើយហ្នឹងហើយអញ្ចឹងគេចង់ឲ្យយើងនៅទៅគ្រាន់បានដាក់ទៅវាធូរថ្លៃ បាទ ហ្នឹងវាងាយរោអញ្ចឹងពួកអ្នកគេលេងគោវាអត់មានគោល្អវាពិបាករោបានដាក់ដែរវាមានវាទៅឆ្ងាយអញ្ចឹង អញ្ចឹង តែអញ្ចឹងគាត់សហួយទៅវាថ្លៃជាងគោតម្លៃគោខ្ញុំដាក់នឹងបាត់ហើយ អញ្ចឹងទៀត បាទ ហើយចឹងយើងមិនឡើងតម្លៃបន្តិចទៅ វាមិននេះទៅទីផ្សារយើងធម្មតាទីធម្មតាទៅវាបាទត្រឹម100000ជាងទៅវិញតូនតែឆ្ងាយពីនោះយើងគិតតាមឆ្ងាយពីនោះ ហើយចឹងយើងប្រកាសចិត្តហ្នឹងយកគេប៉ុន្មានដែរ ចិត្តហ្នឹងបុកក្បែរផ្ទះនៅផ្ទះហ្នឹង60000ហ្នឹង អូ ចេញខ្ញុំទៅចេញឆ្ងាយទី70000 80000ទៅ100000 អូអញ្ចឹងទៀត បាទបងប្អូនចង់មកប្រកាសដល់ផ្ទះមកពីដល់ណាក៏ដែរមកដល់ផ្ទះយកតែ10000ទេអាធំ អូបាទ តែបើទៅឆ្ងាយតាមឆ្ងាយវាយើងត្រូវការពីវេលាផង កន្លែងសាំង នឹងឲ្យសាំងផងឲ្យគោវាយើងទៅវាមិនមែនទៅដាក់ជីបើគុំហាងកើតទេគោយើងជីទៅជីបើយឺតទេ បាទ តែបើយឺតនឹងកើត ចឹងចុះសាំងដែរណា ចុះសាំងដែរហ្នឹងហើយ បាទមក ហើយ ដល់ ទី1ខ្ញុំដល់ពេលទៅដាក់ឆ្ងាយខ្ញុំខាត់ពីវេលាការងាររបស់ខ្ញុំមកការសំណងអញ្ចឹង អូ ហ្នឹងហើយខ្ញុំមានការសំណង មានការសំណងទៀត ដល់អញ្ចឹងយើងហូតពេលវេលាផងយើងដាក់វាមិនមកខុសត្រូវគ្នា12000 20000 បាទបាទ ហ្នឹងហើយតែបងប្អូនមកដាក់ដល់ផ្ទះអញ្ចឹងវាយកតែ10000ទេយកមកដល់ណាក៏យកដល់10000តែខ្ញុំទៅដាក់ឆ្ងាយគឺតាមឆ្ងាយណា បាទអញ្ចឹងមិញបងនៅកន្លែងធ្វើការមកអញ្ចឹងចប់អត់ហើយចឹងខាតបង អត់ទេមកលៀងគោទៅមកលៀងគោទៅ អញ្ចឹងទៀតមកលៀងអញ្ចឹងរាល់ថ្ងៃ រាល់ថ្ងៃ អូអាចមកបានអញ្ចឹងណា ខ្ញុំមានអីយើងធ្វើការខ្លួនឯងយើងក៏យើងមើលកូនចៅទៅអញ្ចឹងតែនាំកូនចៅទៅដល់ពេលផុតពីនោះមកយើងមកធ្វើការដាក់បារអីតាមចិត្តរបស់យើងបាន បាទបាទ ហ្នឹងហើយពួកយើងជាម្ចាស់ខ្លួនឯងហ្នឹង បាទបាទមេការអាចមានសិទ្ធិដើរបានណាឲ្យកូនចៅធ្វើជំនួស បាទ បាទអញ្ចឹងវាមួយយ៉ាងដែរអញ្ចឹង
มันអាចទៅថាมันប៉ះពាល់ដល់ការបង្កាត់គោអីទេបើគេ បាទ មក បាទហ្នឹងហើយ នេះ 24ម៉ោងបងប្អូនត្រូវការបង្កាត់ឲ្យគេទេយើងអាចមកដាក់ឲ្យគេបាន24ម៉ោងហ្នឹងតែគាត់ថាភាគច្រើនយើងមិនអាចដាក់ពេលថ្ងៃទេវាក្តៅ ក្តៅ ហើយជឿធ្វើឲ្យមានជីវិតយើងអត់ល្អអញ្ចឹង អញ្ចឹងទៀត ដាក់ពីព្រឹកវាងាយ នេះហើយបើបងប្អូនចាប់អារម្មណ៍អីអាចមកមើលគោគាត់បានបងប្អូននេះនេះពីរក្បាលនេះនេះបាទមួយនេះហើយនឹងមួយនោះគោសម្រស់គោស្អាតចាប់អារម្មណ៍អីអាចតាក់ទងមកគាត់បានចាំខ្ញុំដាក់លេខទូរស័ព្ទនៅលើវីដេអូហ្នឹងនេះហើយបងប្អូនតាក់ទងសួរមកគាត់ដល់ខ្លួនឯងហើយសម្រាប់អ្នកដែលចង់បង្កាត់គឺអាចកំងបង្កាត់បាននេះគាត់ទៅបង្កាត់ឲ្យដល់ផ្ទះអញ្ចឹងណាតែបើចង់មកដល់ផ្ទះគាត់ក៏បានដែរចង់មកដល់ផ្ទះគាត់ក៏បានដែរតែបើមិនចង់មកទេហើយបងប្អូនជាប់លវលឬក៏ឆ្ងាយអ្នកឆ្ងាយគឺកំងគាត់បានហ្នឹងហើយកំងគាត់បានគោគាត់ល្អនេះល្អហើយមានតូចមានធំតាមឋានានុក្រមតាមស័ក្តិគាត់ចង់តាមលំដាប់លំដោយស្អាតណាបងប្អូនគោរបស់គាត់គោសម្រស់ស្អាតណាកាត់ទៅកូនអីគួរឲ្យស្រឡាញ់ខ្លាំងហ្មងបងប្អូននេះពេលវាឲ្យកូនទៅមកយើងដូចថាយើងមានមេល្អល្អអីកំងយកទៅប្រកាត់អញ្ចឹងណាហ្នឹងឯងត្រូវហ្មងបាទហើយនឹងគាត់ក្រស្មៅនៅគូគាត់ស្អាតថ្នាក់ហ្នឹងទៀតណាក្រស្មៅគាត់មានតែច្បាំងកតុអញ្ចឹងណាអញ្ចឹងវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងបងប្អូន